បស់គេណាគាត់ដាក់មកបត់ទៀតមើលដាក់អាបត់ឆ្លងជាងអ្នកឯងចាំចប់បត់ហ្នឹងចាំគេនៅជាងដងបានអត់ជាបត់នេះសបានទេចាណាអូបត់នេះបត់អានយើងតាំងយូរស្នែអត់ទេអត់ទេជាបត់នេះចង់រួចតែបត់ឯងហ្នឹងឡាហើយបីដងក៏បានណាអត់អត់អត់ទៀតបានតារាប្រាំងតារាប្រាំងមុនដំបូងអូយអាលេខ36ក្បាច់នឹងជួបព្រោះទៅសុខក្បាច់ទៅគេបងមកដល់នេះបងមកមកនេះគួរគៀនទៅបងហើយ